សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះដែរគឺខ្ញុំចេញមកប្រាប់អ្នកគ្នាពីរបៀបនៃការបង្កើតវីដេអូបែបនេះគឺងាយងាយមែនតើឥឡូវយើងចូលមកកាន់ Chat GPT មកទៅទៀតយើងត្រូវការadd link ចូលតែបើសិនជាអ្នកគ្នាចង់បាន link អ្នកគ្នាអាច comment នៅខាងក្រោមវីដេអូមកចាំខ្ញុំទម្លាក់ link ឲ្យ OK ឥឡូវមកដល់នឹងហើយគឺយើងត្រូវការធ្វើការចូលមកកន្លែង copy link OK ទៅទៀតនេះគឺជា link ដែរអូច្រឡំនឹងគ្នា sorry នេះគឺជា prompt ហ្នឹងហើយនេះគឺជា prompt សម្រាប់បង្កើតវីដេអូបែបហ្នឹង OK ឥឡូវយើងធ្វើការ copy វាមក OK បន្ទាប់ពីយើង copy ហើយយើង copy ទៀត OK បន្ទាប់មកទៀតយើងចេញពីកម្មវិធីហ្នឹង OK ឥឡូវយើងចេញពីកម្មវិធី ChatGPT ហ្នឹងមកយើងចូលមកកាន់ Chrome បន្ទាប់ពីចេញ Chrome ហើយអ្នកគ្នាត្រូវវាយពាក្យតាមខ្ញុំមកហ្នឹងហើយឥឡូវយើងត្រូវការ select មកយើងវាយនេះគឺថា flow AI OK យើងវាយ flow AI ហើយយើងចូលមកកន្លែងហ្នឹង Google Flow AI មកឥឡូវយើងចុចមិននឹងហើយយើងត្រូវការចុចកម្រងថ្មី OK បន្ទាប់ពីយើងចុចកម្រងថ្មីហើយយើងត្រូវការរើសតម្រងម្ដងបាទនេះគឺជាតម្រងប្រឈរប្តីហ្នឹងហើយសម្រាប់អ្នកចូលចិត្តធ្វើវីដេអូ long short តែភាគច្រើនយក9.16បន្ល្អសម្រាប់ reel short អីវាតម្រងប្រឈរហ្នឹងហើយ OK ដល់កន្លែងហ្នឹងអ្នកគ្នាចង់ដាក់វីដេអូប្រហែលគុណ2គុណ3ក៏បានហ្នឹងហើយដោយសារតាខ្ញុំបង្កើតបានច្រើនទេខ្ញុំបង្កើតបានតែ2ទេដោយសារតា credit របស់ខ្ញុំវាតិចបង្កើតប៉ុណ្ណឹងវាចំណាយ15 credit OK បន្ទាប់មកទៀតយើងត្រូវការទៅpaste អា prompt ដែលយើង copy មិញហ្នឹងឥឡូវចាំតិចបាទឥឡូវខ្ញុំទៅកំពុង paste ហើយ OK បន្ទាប់ពីយើង paste ហើយយើងត្រូវការចុច enter វាមកឥឡូវវាកំពុងតដើរយើងអីឥឡូវវាកំពុងតដើរយើងឯងបាទយើងសូមរងចាំវាបន្តិចសិនទៅឥឡូវវាដើរបានដូចជា11%អីហ្នឹងហើយអាហ្នឹងវាបង្កើត វាអត់យូរទេបាទខ្ទង់ប្រហែលជា1នាទី2នាទីអីប្រហែលជាហើយបាទហើយយើងសូមរងចាំធ្វើការរងចាំវាបន្តិចសិនទៅដោយសារតែវីដេអូហ្នឹងខ្ញុំអត់កាត់ទេគឺខ្ញុំចង់ដាក់ឲ្យអ្នកគ្នាមើលមួយមួយថាវីដេអូហ្នឹងវាវាមិនបើសិនជាអ្នកគ្នាគិតថាវីដេអូខ្ញុំបរៀនទៅច្បាស់ហើយល្អល្អអ្នកគ្នាកុំភ្លេចចុច Subscribe ជាមួយម្នាក់មួយផងហ្នឹងហើយឥឡូវមកដល់នេះវិញវីដេអូយើងក៏បានធ្វើហើយហ្នឹងហើយវាដល់វាបានដើរពេញហើយ OK បន្តមកទៀតយើងត្រូវការចុចវាមកអាហ្នឹងដោយសារតែអ៊ីនធឺណិតខ្ញុំខ្ញុំមាន slow ហ្នឹងហើយឥឡូវខ្ញុំដាក់ដើមមួយមក OK ចុចទឹកវាហើយវាដល់មិនចែកខ្ញុំមើលនេះឃើញទេអ្នកគ្នាមើលទៅគឺលយមែនតើវីដេអូហ្នឹងគឺគេ viral តាម YouTube ខ្លាំងមែនតើ OK ហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាអ្នកគ្នាពេញចិត្តកុំភ្លេច Subscribe មួយទៅ។